បាទគេសកម្មភាពយើងធ្វើហើយយើងរੂវិញយើងធ្វើដែរហើយបាទនេះប្រព័ន្ធជាមទៅរੂដោយម្លាយបញ្ញាវិញក្រុមលោកហេងបាទហើយខ្ញុំអ្នកធ្វើឲ្យគេរੂបោវិស័យអ្នកធ្វើយកមួយបាទបាទធ្វើដូរដូរចាដូរដូរឆាយអានេះគឺជាអូវឡូមិនគ្រុំណាស់អីហ្មងអូវឡូរៀបចំនេះដល់ពេលនេះដែរជាកង់តាក់ទើរូបកង់តាក់ទើខ្សែចេញពីនេះជាឌីសងទើរូបខ្សែចេញពីPRC មានបរិសង្ហាឡាយបញ្ញានិងបរិសង្ហាហើយជួយជួយប្លុកទៀតទើដាក់ផងហើយនេះគឺជាមិត្តរួមថ្នាក់របស់យើងបាទហើយទើកំពុងតែកម្មបានមែនក្រៅខាងក្រៅដល់មានលោកតឿលោកតឿកាត់តាមរាមែនចាប់បង្ហែបាទវាជាស្រីស្អាតរបស់យើងបាទកំពុងតែត្រៀមនឹងដៅនេះគឺជាសេវាយើងពង្រៀនបន្តបាទសកម្មភាពដល់កំពុងមានញឹកបាទណាប្រូមិនឯងប្រូបាទបាទងើយសុំមើលតិចមើលបាទបាទមែនរੂហ្នឹងកំពុងធ្វើហ្នឹងឯងធ្វើហ្នឹងឯងធ្វើហ្នឹងឯង